ស្ដីដល់គ្នាខ្ញុំតារាឥឡូវយើងមកដល់ច្រកសង្ងាមហើយឃើញតានេះយើងមកដល់សង្ងាម checkpoint ហើយយើងពេញឯកសារមួយចំនួនរួចហើយនៅចាំតឡានមកតោះម៉ាក់1 2 3អូខេបានហើយស្អាតស្អាតហើយនៅនេះខ្យល់ខ្លាំងណាស់នេះហើយត្រជាក់រៀងត្រជាក់គឺខ្យល់វាយប៉ាសពតរួចហើយគេដាក់ពិនិត្យសុខភាពក៏រួចដែរនៅច្រកព្រំដែនជួមយើងវាយចេញខាងខ្មែរហើយវាយចូលខាងថៃអញ្ចឹងហើយតិចទៀតចាំមើលទស្សនវិជ្ជាតាមផ្លូវអូខេបាយច្រឡំបិទភ្នែកតាមមួយផ្លែតដល់ពេទ្យបាត់ Hello អ្នកទាំងអស់គ្នាឥឡូវយើងមកដល់ពេទ្យហើយមើលពេទ្យអត់អាចថតបានទេត្រូវវាទុកទឹកអញ្ចឹងយើងនឹងមើលទៅទុកទឹកទៅបានហើយក្រោយពេលពិនិត្យសុខភាពជាលទ្ធផលបញ្ហាដែលខ្ញុំធ្លាប់មានឥឡូវក៏ជាសះស្បើយអស់ដែរហើយយើងដល់ម៉ោងឡើងទៅរកអាហារថ្ងៃត្រង់ញ៉ាំនៅជាន់ទី3ទេសភាពនៅក្នុងដីលោកហុងដល់មានស្គរអូយបាយឆែដែរបន្ទប់ទឹកគេបិទទ្វារបន្ទប់ទឹកគេបិទទ្វារនៅនេះមានតែថតបន្ទប់ទឹកទេពួកអីប៉ែតមិនជាថតថនអ៊ូនឹងក្រោយនេះគេរ៉ាស់ឡានឥឡូវចេញមកហើយអត់មានបញ្ហាអីទេតែណាត់ជួប2023ខែ5ខែ10ចឹងវីដេអូនេះមើលប៉ុណ្្នឹងសិនបានហើយចាំខែ5ឆ្នាំ2023ចាំមើលតទៀតឥឡូវយើងចូលប្រាសាំងហើយក៏សម្រាប់ថាចូលនៅ 7-Eleven ទិញវាបានទៅផ្ទះពីកៃបាត់យ៉ាងវែងយ៉ាងឡាយបានតែប៉ុណ្្នេះនៅផ្ទះហើយប៉ាសពតចេញវិញហើយឃើញទេខ្មែរវិញហើយ
ចាប់មែនតើហើយកូនប៉ាប៉ាចង់និយាយថាអរគុណដែលតែងតែតាមដានជីវិតខ្ញុំ